ក្រាបថ្វាយបង្គំព្រះរាជគុណព្រះសង្ឃគ្រប់ព្រះអង្គបងប្អូនជនរួមជាតិជាទីស្រឡាញ់ថ្ងៃនេះខ្ញុំប្រកាសថាខ្ញុំមានសារបន្តមួយទៀតដើម្បីផ្ញើជូនព្រះរាជគុណព្រះសង្ឃគ្រប់ព្រះអង្គបងប្អូនជនរួមជាតិជាពិសេសនៅទីក្រុងភ្នំពេញនិងខេត្តកណ្ដាលកាលពីថ្ងៃទី20នោះខ្ញុំប្រកាសថាខ្ញុំមិនបានឲ្យប្រកាន់យកវិធានការតឹងតែងហួសហេតុពេកទេដោយសារតែតាមដានពិនិត្យមើលព្រឹត្តិការណ៍វិវត្តក្នុងរយៈកាល2ថ្ងៃកន្លងទៅនេះ3ថ្ងៃកន្លងទៅនេះចំនួនអ្នកឆ្លងគឺនៅបន្តចំនួនទីកន្លែងដែលត្រូវបិទនិងស្រាវជ្រាវក៏កាន់តែមានការលំបាកបូករួមទៅដោយភាពរាយប៉ាយនៃបញ្ហាដែលធ្វើឲ្យយើងត្រូវប្រកាន់យកនៅវិធានការចាំបាច់មួយចំនួនផ្សេងទៀតនៅក្នុងនោះវិធានការទី1ត្រូវបានស្នើឡើងដោយរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាសូមបិទនៅសាលារៀនទាំងនៅទីក្រុងភ្នំពេញនិងខេត្តកណ្ដាលចំនួន2សប្តាហ៍យ៉ាងតិចនេះគឺជាវិធានការដើម្បីឆ្លើយតបជាមួយនឹងកិច្ចការពារសម្រាប់គ្រូបង្រៀនសិស្សានុសិស្សនិស្សិតនៅក្នុងរាជធានីភ្នំពេញនិងខេត្តកណ្ដាលផងដែរទាំងសាលារដ្ឋនិងឯកជនត្រូវធ្វើដូចគ្នាដែលក្រសួងអប់រំរដ្ឋមន្ត្រីក្រសួងអប់រំយុវជនកីឡានឹងប្រកាសក្នុងពេលបន្តិចទៀតនេះជាមួយគ្នានេះដែរខ្ញុំក៏សូមយកឱកាសនេះខ្ញុំប្រកាសថាខ្ញុំសូមយកឱកាសនេះអំពាវនាវចំពោះបងប្អូនដែលទៅរៀបពិធីមង្គលការទាំងឡាយគឺប្រសិនបើអាចពន្យាបានគឺសូមពន្យាប្រសិនបើមិនអាចពន្យាបានទេសូមមេត្តាកាត់បន្ថយចំនួនមនុស្សឲ្យនៅតិចបំផុតតាមដែលអាចធ្វើទៅបាននេះគឺជាវិធានការដើម្បីឆ្លើយតបជាមួយនឹងការរីករាលដាលក្នុងទ្រង់ទ្រាយដែលមកដល់ពេលនេះទំហំប្រតិបត្តិការរបស់យើងកាន់តែធំទៅមុខសញ្ញាដែលត្រូវគ្រប់គ្រងក៏កាន់តែច្រើនដូច្នេះអ្នកដែលត្រូវរៀបការកូនខ្ញុំប្រកាសថាខ្ញុំពិតជាមានការយល់នៅការលំបាកចំពោះការរើសពេលវេលាក្នុងការរៀបអាពាហ៍ពិពាហ៍កូនប្រុសកូនស្រីដូច្នេះនៅសល់ពេលវេលាប្រសិនបើអាចពន្យាបានគឺពន្យាប៉ុន្តែប្រសិនបើមិនអាចពន្យាបានទេក៏សូមមេត្តាកាត់បន្ថយមនុស្សចូលរួមដើម្បីរក្សានៅវិធានការសុខាភិបាលនោះគឺរក្សាគម្លាតសុវត្ថិភាពហើយជៀសវាងនៅការរៀបអាពាហ៍ពិពាហ៍រួចហើយមានជំងឺការឆ្លងរាលដាលនៅក្នុងក្រុមគ្រួសារដែលទើបរៀបអាពាហ៍ពិពាហ៍ថ្មីខ្ញុំប្រកាសថាខ្ញុំក៏សូមអំពាវនាវចំពោះប្រជាពលរដ្ឋដែលមានការពាក់ព័ន្ធទាំងឡាយសូមធ្វើកិច្ចសហការក្នុងនឹងអ្នកដែលរត់តាក់ស៊ីរត់ម៉ូតូឌុបកង់3ឬ Passep ដែលបានពាក់ព័ន្ធជាមួយនឹងទីកន្លែងដែលមានការប៉ះពាល់សូមមកយកសំណាក់រួចហើយបន្តការធ្វើចិត្តលេខស័ក្តិរៀបចំការធ្វើចិត្តលេខស័ក្តិខ្ញុំប្រកាសថាខ្ញុំសូមអង្វរករចំពោះប្រជាពលរដ្ឋនៅក្នុងទីក្រុងភ្នំពេញរបស់យើងប្រសិនបើគ្មានការចាំបាច់ទេសូមមេត្តាកុំចេញខាងក្រៅដើម្បី
ជាវៀងនៅការឆ្លងរីករាលដាលដែលយើងមើលមិនឃើញអាចនិយាយបានថាពេលនេះលំបាកជាងព្រឹត្តិការណ៍3វិច្ឆិកានិងលំបាកជាងព្រឹត្តិការណ៍28វិច្ឆិកាទៅទៀតព្រោះយើងឃើញពន្លឺខ្លះប៉ុន្តែនៅទីងងឹតក៏នៅមានច្រើនដែលយើងមិនតាន់អាចរកឃើញនៅតាមស្ថាប័នសម្រាប់ការប្រជុំនានាពន្យាបានក៏ពន្យាមិនបានទេក៏អាចធ្វើតាមអនឡាញខ្ញុំប្រកាសណាខ្ញុំក៏ត្រូវពិគ្រោះជាមួយនឹងសម្ដេចកលាហោមសខេងក៏ដូចជាពិគ្រោះជាមួយនឹងកម្មវិធីតែត្រូវសម្ពោធនៅសន្តាគារនៅទីក្រុងភ្នំពេញដើម្បីនឹងអាចលុបចោលនៅកម្មវិធីនោះព្រោះថាសភាពការស្ថិតនៅក្នុងរង្វង់នៃបញ្ហាដែលត្រូវពិចារណាដើម្បីរៀបចំសណ្ដាប់ធ្នាប់ឲ្យបានល្អព្រោះចំណុចនេះគឺជាចំណុចងាយរងគ្រោះដោយសារនេះគឺចំកណ្ដាលប្រទេសតែម្ដងគឺនៅក្នុងរាជធានីដែលជាបេះដូងរបស់ប្រទេសខ្ញុំប្រកាសណាខ្ញុំមិនបិទចំពោះសកម្មភាពសេដ្ឋកិច្ចនោះទេជារោងចក្រសហគ្រាសភោជនីយដ្ឋានអាហារដ្ឋានប៉ុន្តែក៏សូមឲ្យមានការយកចិត្តទុកដាក់រក្សាគម្លាតសុវត្ថិភាពឲ្យបានហ្មត់ចត់ខ្ញុំប្រកាសណាខ្ញុំនៅតែបន្តប្រគល់នៅអំណាចសម្រាប់អភិបាលរាជធានីនិងខេត្តធ្វើការបិទចំពោះភោជនីយដ្ឋានអាហារដ្ឋានឬកន្លែងលក់ដូរណាដែលមិនគោរពទៅតាមវិធានសុខាភិបាលយើងធ្វើនេះដើម្បីរក្សានៅមុខរបរនិងប្រាក់ចំណូលរបស់បងប្អូនក៏ប៉ុន្តែយើងក៏ត្រូវតែធានាធ្វើយ៉ាងណាដើម្បីឲ្យប្រទេសរបស់យើងប្រជាជនរបស់យើងមិនមានការឆ្លងនៅ COVID-19 ពិតណាស់ហើយវាជាការលំបាកក៏ប៉ុន្តែវាជារឿងចាំបាច់តែត្រូវតែធ្វើដោយខានមិនបានខ្ញុំសូមឲ្យអាយដាមអភិបាលរាជធានីភ្នំពេញបន្តការចែកម៉ាស់ឲ្យប្រជាពលរដ្ឋរបស់យើងអ្នកក្រីក្រដែលនៅតាមផ្សារលក់ដូរនៅទីកន្លែងការងារមួយចំនួនទៀតដែលគាត់ខ្វះម៉ាស់ប៉ុន្តែសម្រាប់អ្នកដែលមានម៉ាស់ហើយនោះធ្វើដំណើរតាមផ្លូវចាំបាច់ត្រូវពាក់ម៉ាស់សូមមេត្តាគិតគូរអំពីសុវត្ថិភាពនិងសុខភាពផ្ទាល់របស់បងប្អូនដោយចាប់ផ្ដើមពីមនុស្សម្នាក់ៗម៉ាស់គឺជាវិធីដែលងាយក្នុងការដោះស្រាយបញ្ហាដែលរាប់ទាំងម៉ាស់ពេទ្យម៉ាស់កណាត់រាប់ទាំងកម្មាដែលត្រូវប្រើប្រាស់ផងដែរដើម្បីរក្សាសុវត្ថិភាពនៅក្នុងកាលៈទេសៈដ៏លំបាកនេះពិតហើយថាកាលពី3ថ្ងៃមុនកាលពីថ្ងៃទី20ខ្ញុំប្រកាសថាខ្ញុំមិនបានដាក់ចេញនៅវិធានការទាំងនេះទេដើម្បីយើងពិនិត្យថាតើកម្រិតនៃការរីករាលដាលដល់កម្រិតណាប៉ុន្តែមកដល់ពេលនេះមិនមានការថមថយទេចំនួនឆ្លងនៅក្នុងសហគមន៍គឺនៅបន្តហើយយោងទៅលើស្ថានភាពដែលយើងកំពុងតែយកសំណាក់ដែលមានកិច្ចសហការពីអ្នកពាក់ព័ន្ធទាំងអស់ឃើញថាចំនួនសំណាក់នៅសល់ច្រើនថ្ងៃនេះយើងរកឃើញ13ករណីរួចស្រេចទៅហើយម៉ាស៊ីនទាំងឡាយក៏មិនទាន់បានបញ្ចប់នៅឡើយទេដូច្នេះចំនួនឆ្លងក្នុងរង្វង់
តែរយៈពេល3ថ្ងៃប៉ុណ្ណោះគឺចំនួនឆ្លងឡើងជិត100នាក់ដែលជាចំនួនឆ្លងមិនធ្លាប់មានតាំងពីពេលដែលយើងបានដែលមានជំងឺ Covid ចូលមកក្នុងផ្ទៃប្រទេសរបស់យើងខ្ញុំប្រកាសថាខ្ញុំសូមអំពាវនាវចំពោះបដិជគុណព្រះសង្ឃគ្រប់ព្រះអង្គសូមការយោគយល់ពីបដិជគុណព្រះសង្ឃគ្រប់ព្រះអង្គសូមការយោគយល់ពីប្រជាជននៅក្នុងខេត្តនៅក្នុងរាជធានីភ្នំពេញនិងនៅខេត្តកណ្ដាលហើយសម្រាប់ប្រជាពលរដ្ឋដែលនៅតាមបណ្ដាខេត្តប្រសិនបើអាចពន្យាបានក្នុងការធ្វើដំណើរមកកាន់ទីក្រុងភ្នំពេញក៏សូមពន្យាសិនដើម្បីទុកឱកាសឲ្យរាជធានីភ្នំពេញដោះស្រាយបញ្ហានេះជៀសវាងការកកកុញស្ទះចរាចរណ៍ដែលនោះក៏ជាមូលហេតុមួយក្នុងចំណោមមូលហេតុនៃការចម្លងដល់ចម្លងពីគ្នាទៅគ្នាផងដែរសូមបងប្អូនផ្សព្វផ្សាយនៅសាររបស់ខ្ញុំនេះឲ្យបានឆាប់ពិសេសគ្រប់ផ្នែកទំនាក់ទំនងតាក់ទងជាមួយនឹងការផ្សព្វផ្សាយព័ត៌មាននេះជូនសារសម្លេងនេះឲ្យបានលឿនបំផុតទៅកាន់ប្រជាពលរដ្ឋប្រសង់និងប្រជាពលរដ្ឋដែលរស់នៅទីក្រុងភ្នំពេញនិងខេត្តកណ្ដាលក៏ដូចជាប្រជាជននៅទូទាំងប្រទេសខ្ញុំប្រកាសថាខ្ញុំពិតជាមានការទឹកតល់ប៉ុន្តែខ្ញុំប្រកាសថាខ្ញុំគ្មានជំរឿសអ្វីក្រៅតែពីលើកឡើងនៅវិធានការមួយចំនួនដោយតែបានលើករួចមកហើយសូមអរគុណអរគុណនិងអរគុណ